បុកសាច់គោត្រយងចេកជាតិខ្លាំងតែម្ដង សាកមើលជាលើកទី1ខ្ញុំអត់ដែលយកត្រយងចេកមកបុកទេណាលើកនេះខ្ញុំយកត្រយងចេកហាន់វាឲ្យស្ដើងស្ដើងយកមកបុកជាមួយនឹងសាច់គោហើយនឹងដាក់ទឹកប្រហុកខ្លួនឯងដែលបានធ្វើទុកយូរថ្ងៃយូរខែនោះណាធ្វើទុកញ៉ាំហ្មងទឹកប្រហុកហ្នឹងមានការចង់បុកចង់ភ្លាយដាក់យកហ្មងមួយស្ដែកដីអូយមើលណែទៅចការហ៎បងប្អូនហើយមានត្រយងចេកខ្លួនឯងក៏កាប់មកចាកាប់ត្រយងចេកស្វាហាប់សម្បើមណាស់ខ្ញុំអ្នកចាំទទួលហើយនេះ វាខ្ពស់ពេកយោបងប្អូនអញ្ចឹងទៅយើងអត់ហ៊ានទៅឈរចិត្តទេឲ្យគាត់កាប់ហើយបានយើងយកមកបាន2ពីរហ្នឹងល្មមហើយនេះសាច់តយ៉ងឈាមនេះយើងហាន់វាឲ្យបានស្ដាងស្ដាងបងប្អូនយកវាទៅអឺអាំងក៏បានដែរតែខ្ញុំអត់ចង់ឲ្យបាត់រសជាតិទេពួកខ្ញុំជួយចិត្តរៀងឆៅណាចាក្រូចឆ្មាបេះពីដើមមកមក យើងអឺសម្រាប់វាឲ្យវាបាត់ឆ្អាបដោយទឹកក្រូចឆ្មានឹងឯងអស់4 5ផ្លែចាចំបាច់វាចូលមកឲ្យសពសាច់គោនឹងទៅមកសន្ទុះសាច់គោនឹងនឹងប្រែពណ៌ហើយហើយយកពេលមកហាន់តយងចេកតយងចេកនឹងយើងហាន់ហើយដាក់ចូលទៅក្នុងទឹកដោយយើងប្រើសបកក្រូចឆ្មាដែលយើងបានច្បាច់មិញអត់ខាតអីទាំងអស់បងប្អូនចំណេញណាដាក់ទៅសស្គុះហ្មងចា ហ្នឹងហើយហើយបើបងប្អូនមានតកកដាក់តកកឲ្យវាស្រួយតិចផងខ្ញុំនៅចការខ្ញុំអត់មានតកកថ្ងៃនេះអញ្ចឹងយើងស្រង់តយងជ័យសម្រស់ទៅយើងមកបុកគ្រឿងយើងម្ទេសខ្ទឹមសខ្ទឹមក្រហមតនាមត្រឡប់គឺដាក់ប៊ីចេងស្ករអំបិលអីហើយមួយស្ព្រាមួយស្ព្រាហើយតែអញ្ចឹងខ្ទៀតពេញនឹងបាច់បុកបាច់អីទេអញ្ចឹងណាយើងដាក់អញ្ចឹងទៅវាងាយបុកអត់មានខ្ទៀតទេហើយនៅពេលដែលវារៀងម៉ត់ហើយខ្ញុំចាប់ផ្ដើមអឺ ចាប់ផ្ដើមសម្រស់សាច់គូរបស់ខ្ញុំនឹងហើយបងប្អូនមើលទេសភាពបណ្ដាណាបងប្អូនអើយរៀងវីដេអូរៀងពេលទៅចការៀងវែងបន្តិចដោយសារខ្ញុំចង់បង្ហាញទេសភាពជុំវិញខ្លួនខ្ញុំហ្នឹងណាតែបើថានៅផ្ទះអត់សូវមានទេសភាពហ្មងនេះ ស្ដាប់បាក់សាបាក់សីយំអីអញ្ចឹងណាសាច់គោរបស់យើងហ្នឹងណាពេលដែលយើងពូតទឹកចេញខ្លះហើយគឺវាមានសភាពចង់យើងឆ្អិនបាត់ហើយចានេះខ្ញុំច្បាច់ម្សាអីឥឡូវមិនច្បាច់ម្សាទៀតអត់មានសឹងអត់មានទឹកហ្មងហើយយើងដាក់ចូលមកគោត្រូវជាមួយនឹងទឹកក្រូចឆ្មាតែ10នាទីឆ្អិនមែនចាបុកវាមកយើងកុំបុកដៃខ្លាំងពេកយើងស្រាលស្រាលល្មមល្មមហើយយើងដាក់ទឹកប្រហុកទឹកប្រហុកខ្ញុំហ្នឹងណាគឺ ងាស់ទុកប្រហែលជា2 3ខែគឺនៅតែល្អដាក់ទឹកមិនបាច់ដាក់ក្នុងទូទឹកកកផងហើយដាក់ចយងចេកយើងថ្មីថ្មីអញ្ចឹងឆ្ងាញ់ណាស់បងប្អូនអើយតយងចេក3 4ក៏បានដែរតែថ្ងៃនេះមានតែ2មានតែ2ដាក់តែ2ទៅចាញុំញុំវាអញ្ចឹងមកលក្ខណៈបុកញុំហើយយើងថែមក្រូចបន្តិចទៅបើវាអត់សូវជូរអីចឹងណាហើយត្រូវជាងគេជីអាណានេះអឺថាជាតិអីជាតិជីអាណាឈ្ងុយឈ្ងុយហ្នឹងណាហើយខ្ញុំទុកតយងចេកមកបន្តិចដើម្បីដេក ចាននឹងឲ្យមើលទៅស្រស់ស្អាតតែទីបំផុតគឺញ៉ាំតែទាំងអស់ហ្នឹងចារួចរាល់បាត់ទៅហើយខ្ញុំអត់តន់ដាក់សណ្តែកដីទេណាបងប្អូនខ្ញុំចាប់ដាក់ចានហើយសិនបានរោយសណ្តែកដីពីលើយកក្បាច់យកក្បូរអញ្ចឹងណាបងប្អូនរួចរាល់និយាយបញ្ចូលសលេងនេះឃ្លានម្ដងទៀតហើយបងប្អូនអើយហើយមើលណមើលផ្ការីកណនិយាយពីថាទេសភាពនៅភ្នំ ចការខ្ញុំនឹងអូយទៅម្ដងម្ដងក៏ហើយស្រួលគ្មានចង់មកផ្ទះវិញទេបងប្អូនអើយកុំតែជាប់ភារកិច្ចទេនេះហើយមើលណែអូយបុកដែលមានទឹកចឹងมันឆ្ងាញ់ណាបងប្អូនបើសិនជាស្ងួតស្ងួតអត់ឆ្ងាញ់ទេតោះទៅភ្លក់ទាំងអស់គ្នានៅមាត់ស្រែឯណោះ អត់កុហកអីហាញ់មែនណាអឺគេសុកគេសុកជូរប្រៃផ្អែមហឹរលហើយ5រសជាតិចាត់យំទៀតអឺអើយអ៊ុយតែម្ដងនេះដល់យើងចេះ ចេះនេះយើងថែមក្រៅហ៎បុកឲ្យយើងថែមក្រៅទៀតខ្លាញ់ខ្លាំងហ្មងណា ភ្លក់បុកសាច់គោតយងចេកបដាស្ដាប់សំលេងចាប់យំបដាមើលទេសភាពមើលចុះមើលឡើងដល់ចប់ហើយណាបងប្អូនសូមបងប្អូនជួយ follow page ហ៊ាន់ឈឿន subscribe channel YouTube ហ៊ាន់ឈឿន ដើម្បីបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា bye bye. ចុចបានហើយបានហើយក្តៅ។